8ដែលស្រុកខ្មែរមិនដែលបានធ្វើហើយរាជរដ្ឋាភិបាលធ្វើក្នុងអំឡុងខ្ញុំមកកាន់ប្រធានរាជរដ្ឋាភិបាលរយៈពេល6ឆ្នាំនេះទី1គឺអប្សរាទី2គឺវចនានុក្រមសម័យសង្ឃរាជជួនណាត់មានជាង10000ទេយើងជាង40000ពាក្យទី3ដែលយើងបានធ្វើមីក្រូរដ្ឋវិធូដែលយើងធ្វើកិច្ចសហប្រវត្តិការពីដើម 30% យើងសុំរដ្ឋាភិបាលមកនៅ 18% ទី4គឺព្រំដែនទី5ដែលយើងធ្វើខ្ញុំមិននេះទេគឺយើងបានធ្វើអំពីទឹកទន្លេមេគង្គទី6គឺបឹងទន្លេសាបបឹងទន្លេសាបនេះយើងធ្វើដល់មានពាក់ព័ន្ធអញ្ចឹងក៏និយាយពីបឹងទន្លេសាបវាតាក់ផ្ទាល់ទៅដល់5ក្រសួងក្រសួងបរិស្ថានក្រសួងកសិកម្មក្រសួងគេហៅថាអភិវឌ្ឍជនបទក្រសួងអីឲ្យលុយក្រសួងរដ្ឋធោបាទថាទៅឲ្យលុយមកធ្វើអីចឹងហើយមួយទៀតគឺសេចក្តីសម្រេចរបស់ខ្ញុំអញ្ចឹងពេលធ្វើខ្ញុំខ្លាចជាអ្នកពិការដៃបាទពិការដៃដោយសារអីគេស្គាល់ពីដើមគេស្គាល់ខ្ញុំទេដល់ពេលព័ត៌មានខ្លាំងទៅក៏ស្គាល់ចូលបន្ទប់ទឹកគិធៈខ្ញុំដាច់សរសៃ4ថ្នេណាដៃរបស់ខ្ញុំបាទអញ្ចឹងធ្វើដើម្បីផលប្រយោជន៍សង្គមបាទធ្វើឧស្សាហ៍ដូចគ្នាខ្ញុំទៅគឺមួយទៀតដែលយើងធ្វើគឺយើងសិក្សាអំពីព្រំដែនកម្ពុជាឡាវដែលបញ្ជាពីនាយករដ្ឋមន្ត្រីយើងបានចុះទៅដល់ទីនោះគឺខ្ញុំបានទៅដល់ទីនោះមន្ត្រីខ្ញុំដើរបើនិយាយពីព្រំដែនមិញមន្ត្រីខ្ញុំដើរតាមខេត្តណាអៃដាមគិនភៀដើរខេត្តអដែងស្វាយរៀងអៃដាមយ៉ងពៅដើរមណ្ឌលគិរីអៃដាមគីសរីវត្តដើររតនគិរីហើយនឹងនៅត្បូងឃ្មុំមិនបាក់ខ្ញុំធ្វើអញ្ចឹងមិនខ្ញុំមិនហត់ទេខ្ញុំអានប្រវត្តិសាស្ត្រអញ្ចឹងបាក់ខំសរសេរប្រវត្តិសាស្ត្រខ្មែរបាត់កោះត្រល់ដោយសារខ្មែរខ្ជិលករណីនេះហើយដែលធ្វើឲ្យខ្ញុំដើរយកជីវិតទៅបដូរដើម្បីកុំឲ្យជន់ប្រវត្តិសាស្ត្របែបនឹងតទៅទៀតអាទាំងអស់ណាដែលខ្ញុំខំធ្វើអប្សរាដូចគ្នាគាត់ថាឲ្យតែធ្វើអាកន្លែងលក់នៅក្រោយអង្គរវត្តនឹងបានមុខអង្គរវត្តនឹងបានគាត់នឹងជួយឆ្លាក់អប្សរាដល់ពេលគាត់ធ្វើបានគាត់ថាទួលចំណេញបានធ្វើខ្ញុំក៏សុំសម្ដេចនាយកលោកឯកភាពភ្លាមក៏ប្រគល់ឲ្យអាដាមបណ្ឌិតលោកច័ន្ទសុភីធ្វើកិច្ចការងារហ្នឹងអញ្ចឹងថ្ងៃក្រោយអប្សរាបាក់បែកយើងនៅត្រូវការបារាំងទៀតហើយយើងត្រូវលែងត្រូវការព័រទូហ្គាល់ទៀតហើយយើងមានសភៅរបស់យើងសរសេរជាខេមរៈភាសាដើម្បីឲ្យមោទនភាពខ្មែរធ្វើបានក្រោយហ្នឹងគឺខ្ញុំគាត់ជំរាបជូនអញ្ចឹង